បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមកបង្ហាញអំពីការធ្វើកន្លែងផ្សាំនៅកូនប្រទាលកទុយក្រពើបាទនេះគឺដើមចេកដែលយើងបានកាប់យកមកធ្វើជារនាំងចេកបងប្អូនអញ្ចឹងដើម្បីយើងកាត់បន្ថយនៅការនេះគឺជាកូនដែលយើងរៀបចំយកទៅដាក់ថ្នាលដែលយើងបានរៀបចំតាមពិតកូននេះគឺយើងបានផ្សាំរួចរាល់ហើយនៅក្នុងក្រោមម្លប់ដើមឈើអញ្ចឹងដល់ពេលដែលយើងត្រូវយកវាឲ្យដាក់ត្រូវហាលថ្ងៃដើម្បីឲ្យមានការលូតលាស់ល្អបាទនេះគឺជាថ្នាលដែលខ្ញុំបានរៀបចំរួចជាស្រេចហើយក៏បានក្រាលនៅជីកំប៉ុស្តលីមួកគោផងដែរ